នៅវីដេអូមុនអ្នកទាំងអស់គ្នាបានដឹងហើយនៅ clear មួយចំនួនដែលយើងប្រើដើម្បីឆ្លើយតបទៅកាន់ thank you ដែល clear ទាំងអស់ហ្នឹងគឺมันមាន never mind នៅក្នុងហ្នឹងទេអញ្ចឹងមានន័យថាយើងអត់ប្រើ never mind ដើម្បីឆ្លើយតបទៅកាន់ thank you ទេហើយក៏មានអ្នកខ្លះគាត់សួរថាចុះបើមិនប្រើដើម្បីឆ្លើយតបទៅកាន់ thank you យើងប្រើបើ never mind នៅពេលណាហើយខ្ញុំក៏បាននិយាយបាទប្រាប់អ្នកទាំងអស់គ្នាដែរថានៅវីដេអូក្រោយខ្ញុំនឹងបញ្យល់ពីរបៀបប្រើប្រាស់ never mind ឲ្យបានត្រឹមត្រូវបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបប្រើប្រាស់ចំនួន3របស់ clear never mind ឲ្យបានត្រឹមត្រូវអញ្ចឹងកុំឲ្យខាតពេលតោះចាប់ដើម Let's begin ជំរាបសួរអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹងសាលារៀន GIA បាទអញ្ចឹងនៅក្នុងវីដេអូនេះបាទយើងមកនិយាយគ្នាពីរបៀបបាទនៃការប្រើប្រាស់ clear មួយគឺនេះ never mind ឲ្យបានត្រឹមត្រូវពីព្រោះកន្លងមកគឺខ្ញុំឃើញថាសិស្សមួយចំនួនគាត់មានការយល់ច្រឡំបាទក្នុងការប្រើប្រាស់ clear ហ្នឹងគឺគាត់ប្រើអត់ទាន់បានត្រឹមត្រូវល្អបាទអញ្ចឹងតកតងទៅនឹងការប្រើប្រាស់គឺគាត់ប្រើ never mind ដើម្បីឆ្លើយតបទៅកាន់ thank you អញ្ចឹងនៅវីដេអូមុនគឺអ្នកនរគ្នាឃើញហីគឺយើងអត់ប្រើ never mind ដើម្បីឆ្លើយតបទៅកាន់ thank you ទេបាទអញ្ចឹងនៅក្នុងភាសាខ្មែរយើងគឺបាទនៅពេលដែលមាននរណាម្នាក់បាទនិយាយថាអូអរគុណហីយើងនឹងនិយាយថាអូមិនអីទេមិនអីទេអញ្ចឹងអាមិនអីទេហ្នឹងគាត់គិតថា never mind ហ្នឹងមិនអីទេបាទគឺអាចប្រើបានប៉ុន្តែមិនមែនទេអញ្ចឹងបើនិយាយពីការប្រើប្រាស់បាទនៅ clear never mind ហ្នឹងបាទទី1គឺគេប្រើដើម្បីអី to tell people not to worry about something or not to be upset about something អញ្ចឹងមានថាយើងប្រើ never mind ដើម្បីប្រាប់នរណាម្នាក់ថាបាទកុំបារម្ភឬក៏កុំខូចចិត្តបាទពីស្ថានភាពអីមួយអានេះព្រោះយើងអាចជួសជុលស្ថានភាពនឹងបានអានេះចឹងមិនបាច់បារម្ភអីទេណាបាទមិនបាច់បារម្ភមិនបាច់ភ័យមិនបាច់បាទខូចចិត្តអីទេឥឡូវឧទាហរណ៍ថាយើងបាទទៅទិញអីចឹងណាបាទទៅទិញអីនៅហាងមួយប៉ុន្តែហាងនឹងបិទបាត់ណាអញ្ចឹងបាទ the shops shut but never mind we can come back tomorrow but never mind we can come back tomorrow អញ្ចឹងបាទហាងនឹងបិទបាត់ហើយប៉ុន្តែអត់អីទេយើងអាចមកថ្ងៃស្អែកទៀតបានតាមិនអីទេអាចថាយើងមានពេលណាយើងមានពេលឬក៏អាចថាហាងនឹងជិតបាទចិត្តផ្ទះដែរទេបាទវាមិនឆ្ងាយទេអញ្ចឹងមិនអីទេចាំមកស្អែកទៀតទៅឃើញទេស្ថានភាពហ្នឹងគឺបាទវាអូខេអាណាអញ្ចឹងយើងនិយាយបាទ never mind ទី2 clear បាទគេថាការប្រើប្រាស់បាទទី2គឺយើងប្រើដើម្បីគេ to say that something previously mentioned or asked can be disregarded can be disregarded បាទន័យថាអ្វីដែលបាននិយាយខាងដើមហ្នឹងណាគឺអាចបំភ្លេចបានអញ្ចឹងមិនបាច់យកជាការជាងារអីទេអញ្ចឹងបាទឥឡូវឧទាហរណ៍ថានរណាម្នាក់បាត់សោអានេះខ្ញុំបាត់សោអីចឹងទៅខ្ញុំសួរគេ Do you know where my keys are Do you know where my keys are សួរថាបាទដឹងសោរបស់ខ្ញុំនៅណា Oh never mind here they are Oh never mind here they are អូមិនអីទេនេះបាទសោនៅហ្នឹងឃើញទេក្នុងករណីហ្នឹងបើយើងសួរគេដល់ពេលហ្នឹងយើងឃើញអញ្ចឹងទៅបាទយើងបានន័យថាអូអ្វីដែលខ្ញុំសួរអ្វីដែលខ្ញុំនិយាយមិញមិនបាច់យកជាការជាងារទេបាទខ្ញុំសួរថារោសោបាទមានឃើញសោខ្ញុំឥឡូវខ្ញុំរោសោឃើញហើយឃើញទេបាទអញ្ចឹងការប្រើប្រាស់ទី3របស់ never mind គឺយើងប្រើបាទស្មើនឹងពាក្យថា not to mention ឬក៏ let alone not to mention ឬក៏ let alone មានន័យថាចុះទម្រាំតែភាសាខ្មែរយើងបាទចុះទម្រាំតែឧទាហរណ៍អូខ្ញុំសម័យអញ្ចឹងឯងរឿងរៀបការរឿងអីចុះទម្រាំមានកូនទៀតចុះទម្រាំណាចុះទម្រាំមានកូនទៀត I can't imagine getting married I can't imagine getting married never mind having children never mind having children អានេះខ្ញុំសម័យមិនចេញទេអារឿងរៀបការអីនោះចុះទម្រាំមានកូនទៀតណាបាទអញ្ចឹងយើងឃើញការប្រើប្រាស់គឺมันមានការប្រើប្រាស់ណាមួយដែលគេប្រាប់ថាដើម្បីឆ្លើយតបទៅកាន់ thank you ទេប៉ុន្តែជប់សិនបងប្អូនគឺមិនទាន់អស់ទេបាទតាក់ទងទៅនឹង never mind ដែលខ្ញុំបាននិយាយបាទខាងដើមហ្នឹងគឺវាមានពីរពាក្យណាគេសេដាច់ប៉ុន្តែក៏អាចបាទយើងអាចសរសេរជាមួយពាក្យបានដែរវាមានន័យផ្សេងកាលណាតែគេសរសេរមួយពាក្យគឺវាដើរតួជានាមដែលទី1គឺមានន័យថា attention ឬក៏ notice ឧទាហរណ៍ pay him no never mind pay him no never mind ចឹងមានន័យថា pay him no attention គឺមិនបាច់យកចិត្តទុកដាក់ជាមួយគាត់ទេមិនបាច់យកចិត្តទុកដាក់ជាមួយគាត់ទេទី2ក៏អាចស្មើនឹងពាក្យថា business មិនមែនមានន័យថាអាជីវកម្មអីគាត់ថាចង់និយាយថារឿងណាបាទថាអ្វីដែលគាត់ធ្វើហ្នឹងជារឿងរបស់គាត់ទេកុំទៅខ្វល់ជាមួយគាត់អានេះអញ្ចឹងយើងអាចនិយាយថា what he does with his time is no never mind of yours what he does with his time is no never mind of yours ចឹងអ្វីដែលគាត់ធ្វើនេះជារឿងរបស់គាត់ទេកុំទៅខ្វល់
មិនជារឿងរបស់អ្នកឯងទេបាទឬដូចអ្នកនរគ្នាបាទដែលលឺគេនិយាយថា mind your own business គិតតែរឿងអ្នកខ្លួនឯងទៅណាគិតតែពីខ្លួនឯងទៅណា mind your own business បាទវាស្តៀងនឹងដែរបាទអញ្ចឹងអស់ហើយអ្នកគ្នាតាក់ទងទៅនឹងបាទ never mind បើសិនតែសេពីបាទគេហៅថាពីរពាក្យមានន័យផ្សេងបើសិនតែសេតែមួយពាក្យគឺមានន័យផ្សេងបាទអញ្ចឹងអ្វីដែលខ្ញុំចង់ចែករំលែកបាទជាមួយអ្នកគ្នាគឺមានតែប៉ុណ្ណឹង Until next time be safe I'm out peace out